មូលហេតុអ្វីបានជាធ្វើឲ្យស្រេកទឹកនៅពេលយប់រាល់ពេលយប់ត្រូវតែក្រោកញ៉ាំទឹកច្រើនដងបើមិនញ៉ាំទេបណ្ដាលឲ្យទៅជាក្អកឬមួយមកពីកត់ញ៉ាំថ្នាំច្រើនពេកអានេះអាចដែរណាគណៈអ្នកខ្លះញ៉ាំឆ្នាំច្រើនពេកក៏អាចត្រូវការទឹកញ៉ាំដើម្បីវាស្ងួតថ្នាំខ្លះវាធ្វើឲ្យយើងត្រូវការទឹកច្រើនណាឬថ្នាំខ្លះទៀតមិនធ្វើឲ្យយើងបាត់ជើងតូចច្រើនទេមិនដឹងខ្ញុំមិនដឹងដែរណាតែស៊ីសងថ្នាំអីទៅគាត់ញ៉ាំណាបាទប៉ុន្តែការដែលស្រេកទឹកនេះគឺតែប្រព័ន្ធការពារខ្លួនរបស់យើងម្នាក់ម្នាក់គេហៅ metabolism ហ្មងគឺការប្រើថាមពលក្នុងខ្លួនខ្លះខ្លួនតែជាក់ស្រឹបអ្នកខ្លួនតែជាក់ស្រឹបនឹងភាកច្រើនអ្នកអស់នឹងមិនសូវខ្លះស្រេកទឹកប្រមាណនេះដូចថាខ្លួនមិនត្រូវគេហៅជាតិគ្រប់ជាតិទឹកមានជាតិទឹកបាទហើយអាជាតិខ្លៅខាងក្រៅនោះវាមិនស្រូបជាតិទឹកចេញប្រមាណណាគេហៅ dehydration ពាក្យវាណាហួតណាអ្នកនឹងមិនសូវទឹកញ៉ាំខ្ញុំអត់ញ៉ាំទឹកច្រើនទេតែយប់ឡើងតែញ៉ាំជើងខ្ញុំបត់ជើងឲ្យពួកខ្លួនខ្ញុំមិនសូវត្រូវការទឹកដោយសារកលៀនរបស់ខ្ញុំវាស្រូបជាតិទឹកចូលវិញណាពេលបងញ៉ាំទឹកម្ដងម្ដងចូលទៅអ្នកខ្លះមិនសូវញ៉ាំទឹកច្រើនថាអូត្រូវតែញ៉ាំទឹកច្រើនខ្ញុំហ៊ានតែញ៉ាំទឹកច្រើនព្រាមគឺថាខ្ញុំទៅតគុណកន្លះម៉ោងក្រោយអីខ្ញុំទៅតគុណយ៉ាងតិច3ដងហើយម្ដងខ្ញុំត្រូវញ៉ាំតិចប្រហែលអ្នកខ្លះយល់ឃើញថាត្រូវញ៉ាំច្រើនណាស់2លីត្រមួយថ្ងៃប៉ុន្តែខ្លះមិនចាំបាច់ដល់2លីត្រអានេះទ្រឹស្ដីរបស់ខ្ញុំហ្នឹងណាមិនចាំ2លីត្រព្រោះអីក្នុងកលៀនយើងវាមានមុខងារស្រូបជាតិទឹកនេះមកប្រើវិញបាទខ្លះស្រូបតិចខ្លះស្រូបច្រើនដល់អ្នកខ្លះស្រូបតិចគឺថាអ្នកនឹងត្រូវការស្រេកទឹកទៀតបាទអ្នកណាស្រូបចូលក្នុងខ្លួនយើងច្រើនវិញអត់សូវស្រេកទឹកទេបាទអាកន្លែងកលៀនយើងណាបាទអាគេហៅពាក្យនេះវាឈ្មោះបាទគេហៅ loop of handling បាទអានឹងគឺមួយហើយទី2អាខ្លួនយើងនេះដែលចេះស្ទីងនេះគាត់ក្តៅស្ទីងអ្នកហ្នឹងគឺញ៉ាំទឹកច្រើនហ្មងយប់ឡើងចេះស្រែកតែខ្ញុំអត់ស្រែកទឹកសោះយប់អត់សោះហ្មងមានតែអត់ញ៉ាំទឹកល្ងាចហើយនៅតែបាត់ជើងទូយ៉ាងតិច2-3ដងទៀតពួកខ្លួនយើងអត់ប្រកាសជាតិទឹកក្នុងខ្លួនយើងហ្មងម្ល៉េះហើយអ្នកដែលញ៉ាំទឹកច្រើនមិនមែនជាបញ្ហាគ្រួសារខ្ញុំទេមួយថ្ងៃមួយយប់ជួនឯងលើ3ដងញ៉ាំទឹកពួកគាត់ខ្លួនគាត់ក្តៅស្ទីងរហូតការ metabolism ឡើងអ្នកហ្នឹងមិនសឹកធាត់ដែរណាបាទអរគុណអរគុណមិនបងតែបន្តែមានទ្រឹស្ដីអីដែរនៅខាងអ្នកញ៉ាំទឹកច្រើនទៅយប់បាទអឺដូចនិយាយមិញដែរគឺដោយសារជំការទៅការគាត់នៅញ៉ាំប្រៃក្នុងខ្លួនគាត់នៅញ៉ាំប្រៃពេលនិយាយញ៉ាំប្រៃថាណាញ៉ាំប្រៃធ្វើឲ្យរាងកាយរបស់យើងហ្នឹងគឺត្រូវការជាតិទឹកបាទល្អខ្ញុំក៏អត់ដឹងឃើញហ្នឹងដែរត្រូវប៉ិនប្រកាសបងខ្លះញ៉ាំប្រៃខ្មែរយើងញ៉ាំប្រៃណាប្រហុកអកស្លអីដាក់ប្រៃហ្នឹងក៏ប្រៃប្រកាសជាស្រេចទឹកឲ្យដាក់ប៊ីចេងទៀតកាន់ប្រស្រេចទឹកទៀតហ្នឹងអស់ហ្នឹងជាតិប្រៃជាតិអំបិលដែលយើងមើលអត់ឃើញណាអំបិលអត់មើលអត់ឃើញអត់ដឹងនឹងប្រៃនឹងមាត់ប៊ីចេងខ្ញុំតែទៅញ៉ាំប៊ីរ៉េស្ត្រាំងគឺយប់ហ្នឹងគឺស្រេចទឹកដែរតែខ្លះជាតិប្រៃនឹងច្រើនហើយអាខ្លួនយើងស្ទីងស្ទីងយើងប្រើឡានដូចឡានខ្លះស៊ីសាំងច្រើនឡានខ្លះស៊ីសាំងតិចឡានសាំងសាំងច្រើនហ្នឹងខ្លួនយើងចេះឆេះថាមពលច្រើនជាងគេណានឹងអ្នកស្រេចទឹកដែររ៉េស្តូរ៉ង់ញ៉ាំរ៉េស្តូរ៉ង់ស្រីទឹកតាមដែលខ្ញុំនេះគឺដោយសារគេប្រើប៊ីចេងប៊ីចេងច្រើនបាទជឿចេងច្រើនបាទប៊ីចេងច្រើនហ្នឹងប៊ីចេងច្រើនញ៉ាំច្រើនព្រោះធ្វើឲ្យគេយប់គឺស្ងួតប្រព័ន្ធមាត់យើងហ្នឹងហើយស្ងួតមុខស្ងួតធ្វើឲ្យយើងស្រីទឹកត្រូវត្រូវហើយបើយើងញ៉ាំបង្អែមច្រើនប្រហែលជាស្រីទឹកយប់ទៀតតាមបាទព្រោះជាតិស្ករច្រើនក្នុងខ្លួនហ្នឹងបាទអាសុបសួរសុបសួរបងមួយហេតុអីដែលយើងញ៉ាំប្រៃហើយជាតិស្ករឡើងអត់ឡើយអត់ជាស្ករឡើយញ៉ាំប្រៃជាស្ករឡើយបើទៅស្រេកទឹកបងញ៉ាំជាតិប្រៃជាស្ករមិនឡើយជាតិស្ករគឺថាឡើងដោយសារតែយើងញ៉ាំជាតិស្ករច្រើនជាបាយច្រើនបានជាតិស្ករឡើងណាបើឡើងខ្លួនយើងអូតូម៉ាទិកវាបញ្ចុះខ្លួនឯងមកមកវាចុះខ្លួនឯងមកមក
គឺថាវាមានអាលំពេងបង្កើតជាតិអង់ស៊ូលីនដើម្បីបញ្ចេញចុះណាបាទតែបើញ៉ាំប្រៃជាតិស្ករមិនឡើងទេបងខ្ញុំសូមសំណួរមួយតើអណ្ដាតឡើងពណ៌សតើមកពីបញ្ហាក្រពះដែរឬទេឬមួយទៀតពេលខ្ញុំហូបអាហារជួនកាលធ្វើឲ្យផ្សាក្រពះតិចតិចតើមកពីក្រពះរលាកក្រពះមែនទេអរគុណចាស់បាទមុននឹងទៅនេះខ្ញុំចង់ជម្រាបប្អូនមួយទៀតដែលថាចេះញ៉ាំស្រីទឹកទេយប់ណាទៅរមូលហេតុមួយទៀតបងអាចញ៉ាំខ្លាំកាហ្វេពេលល្ងាចច្រើនពេកក៏យប់ក៏ស្រីទឹកដែរព្រោះយើងបាត់ជើងទូចច្រើនណាបាទញ៉ាំស្រាច្រើនណាគឺឲ្យបាត់ជើងទូចច្រើនយើងស្រីទឹកទៀតអ្នកដែលមួយទៀតត្រូវប្រុងប្រយ័ត្នបើយើងអាសាស្រីទឹកពេលយប់បាត់ជើងទូចច្រើនឡើងទៅជួបវិជ្ជាមនុស្សផងជួបខ្លាចយើងមានទឹកនោមផ្អែមរកទឹកនោមផ្អែមហ៎បងបាទអ្នកទុកនោមផ្អែមភីច្រើននោមច្រើនហើយស្រីទឹកនឹងហើយស្រកគីឡូអានោះប្រយ័ត្នមែនទេអ្នកទឹកនោមផ្អែមបាទអានោះខ្ញុំចង់ជម្រាបប្អូនស្រីដែលសួរអមមិញថាចេះតែបត់ចេះស្រីទឹកពេលយប់ណាយ៉ាងខ្ញុំពលបារម្ភខ្លាចវាមានបញ្ហាទឹកនោមផ្អែមបាទនៅចំពោះអណ្ដាតសនឹងគឺអាចអ្នកមានរោគក្រពះមកព្រោះទឹកក្រពះវាច្រើនមកមាត់យប់ឡើងវាធ្វើឲ្យអណ្ដាតយើងសបាទនឹងមួយទីទីវាអាចច្រាំងអណ្ដាតក៏មានដែរបាទហើយតែផ្សាក្រពះហ្នឹងគឺថាភាកច្រើនដោយសារបញ្ហាក្រពះហើយវាចង់រលាកក្រពះហ្នឹងមកចេះផ្សាក្រពះហ្នឹងមកបាទអម្លោះអណ្ដាតហ្នឹងគឺថាអាចដោយសារទឹកក្រពះឬក៏អាចរោគច្រាំងអណ្ដាតដែរបាទអរគុណបងអរគុណហើយបងពលីតែអាចមានថែមបាទចំពោះបញ្ហាអណ្ដាតសហ្នឹងគឺផ្លូវរំលាយអាហាររបស់យើងហ្នឹងគឺវាជន់ជាមួយគ្នាវាបន្តជាប់ជាមួយគ្នាកាលណាបំរែបំរួលនៅក្នុងក្រពះផ្លូវមើលឡើងមកខាងលើហ្នឹងក៏វាមានការប្រែប្រួលទៅតាមនឹងដែរដូចគ្នាដែរវាមានបញ្ហាអាចមានបញ្ហាក្រពះឬក៏ជំងឺទៅមានមេរោគនៅក្នុងខ្លួនយើងហ្នឹងក៏ធ្វើឲ្យផ្លូវអាហារហ្នឹងក៏ធ្វើឲ្យកណ្ដាប់យើងហ្នឹងសូនដែរបណ្ដាប់ហ្នឹងខ្ញុំជួយចិត្តជម្រាបបងប្អូនយើងអាសាយកច្រាស់យើងច្រាស់របស់ខ្មែរយើងគឺដកបណ្ដាប់ហ្នឹងដែរទៅណាដើម្បីយកជាតិម្យ៉ាងកុំឲ្យវាទុកច្រើនពេកជួនវាអាចធ្វើឲ្យយើងច្រាំងបណ្ដាប់ណាយើងដកច្រាស់បាទតើការទទួលទានអាហាររួចបន្តិចមានអារម្មណ៍ថាងងុយគេងបណ្ដាលមកពីអុយបាទសូមជើញបងការញ៉ាំអាហារហើយតែងតែងងុយគេងព្រោះកាលណាយើងញ៉ាំហើយចំពោះក្នុងខ្លួនយើងហ្មងជាតិស្ករពីរំលាយអាហារបាយយើងទៅជាតិស្ករចុងឈាមយើងធ្វើឲ្យថាយើងឆ្អែតផងណាធ្វើឲ្យយើងងងុយគេងជួបអានេះតាមទ្រឹស្ដីមើលថាដោយសារតែជាតិស្ករឡើងខ្ពស់បន្តិចអញ្ចឹងបាទខ្ញុំជួនខ្ញុំឲ្យបងប្អូនបងប្អូនបាក់គេងយើងញ៉ាំស្ករជាតិផ្អែមមកច្រើនទឹកមុនគេងមកសព្ទជននេះវាធ្វើឲ្យយើងងុយគេងណាបាទទី2គឺថាដោយសារតែចេះតែតាមខ្ញុំខ្ញុំសំស្មានគឺថាពេលយើងញ៉ាំឆ្អែតគឺឈាមអីទាំងអស់រត់មកក្នុងផ្ដុំក្នុងកន្លែងរំលាយអាហារណាក្រពះនិងពោះវៀនយើងទៅធ្វើឲ្យឈាមយើងនៅខួរក្បាលនេះមិនសូវជាមានច្រើនទេដោយសកម្មភាពនៅខាងផ្នែកខួរក្បាលនេះក៏មិនសូវមានសកម្មភាពទេធ្វើឲ្យយើងងុយគេងអាហ្នឹងវាជារឿងធម្មតាទេអ្នកណាក៏ដោយតែខ្ញុំញ៉ាំឆ្អែតក៏ងុយគេងបាទអាហ្នឹងបើទៅយើងនៅធ្វើការនៅធ្វើកន្លែងធ្វើការបើយើងធ្វើការថ្ងៃត្រង់បើយើងកុំចង់កុំអត់ញុយគេងយើងញ៉ាំតិចបានឃើញខ្លះជនជាតិអូស្ត្រាលីខ្លះដែលដើរលក់ថ្នាំតាម pharmacy នឹងពួកនឹងអត់ញ៉ាំពេលថ្ងៃត្រង់ហ្មងជួនញ៉ាំតែកាហ្វេញ៉ាំអីពួកតែអញ្ចឹងវាចេះញុយដេកបើកឡានបាទប៉ុន្តែការជាធម្មតាចំពោះខ្ញុំតែញ៉ាំឆ្អែតហើយញុយគេងដូចខ្លាវាតោយតែញ៉ាំឆ្អែតវាដេកដូចគួរនិយាយលេងហិចបែបពោលនេះតែមានទ្រឹស្ដីតែនេះតាមខ្ញុំស្មានអាត្រឹមត្រូវព្រោះពេលដែលយើងញ៉ាំហើយរាងកាយរបស់យើងក្រពះរបស់យើងកំពុងតែធ្វើការមមាញឹកនៅក្នុងហ្នឹងហើយកំពុងតែចែកចំណាយគ្នាទៅតាមមុខងារផ្សេងៗដូចតែរាងកាយរបស់យើងត្រូវការស្រូបយករសជាតិគ្រប់បែបយ៉ាងដូច្នេះទៅធ្វើឲ្យប្រព័ន្ធសរសៃប្រសាទរបស់យើងហ្នឹងវ
ឺត្រូវការសម្រាប់ដែរទុកពេលឲ្យគេខាងក្នុងវាធ្វើការបើយើងអត់ដឹងហ្នឹងមែនទៅនិយាយគេខ្ញុំនិយាយតែញ៉ាំឆ្អែតមួយគេហ្មងបាទខ្ញុំប្រថាងនៅឆ្អែតណាបងបើកឡានអត់បាននេះទៅទៅឆ្ងាយតែខ្ញុំបាយហើយឲ្យគ្រួសារខ្ញុំបាយឬបងខ្ញុំបាយខ្ញុំបាក់បានហ្មងងុយគេហ្មងហើយដាក់ទៅលក់តាមផ្លូវអើខ្ញុំសារឡើឈឺឈឺច្រឡោសារដោយសារក្រពះឬអត់លោកគូច្រឡោច្រឡោកន្លែងណាហ្នឹងច្រឡោខ្នងហ្នឹងទេខ្នងភៀកច្រើនមិនមែនក្រពះប៉ុន្តែភៀកច្រើនវាឈឺច្រឡោខាងផ្នែកខាងក្រោមភៀកច្រើនអាចកលៀនទៅវិញហ្នឹងវាឈឺហ្នឹងប៉ុន្តែភៀកច្រើនសាច់ដុំហើយយើងធ្វើការងារទៅហ្នឹងបានវាឈឺច្រឡោហ្នឹងបងចាបាទគាត់ថាសាឈឺច្រឡោប្រហែលជាមិនក្រពះមិនតាក់តងក្រពះមកបូលីបែងតែយល់ឃើញយ៉ាងម៉េចដែរបើសិនជាឈឺច្រឡោយើងត្រូវដឹងថាច្រឡោនឹងនៅកន្លែងផ្នែកខាងលើឬក៏ខាងក្រោមតាមពិតទៅឈឺក្រពះគេហៅថា heart burn ហ្នឹងគឺវាមានរោគសញ្ញាមួយរលាកក្រពះហ្នឹងគឺអាចធ្វើឲ្យយើងឈឺនៅក្រោមសន្ទះទ្រូងយើងហ្នឹងវាចាក់មកខាងក្រោយខ្នងដែរប៉ុន្តែផ្នែកខាងលើបន្តិចអានោះក៏វាមានអារម្មណ៍ថាទៅជ្រើខាងក្នុងខាងក្រោយសន្ទះទ្រូងយើងណាបាទប៉ុន្តែបើថាច្រឡោនៅខាងក្រោមខ្លាញ់ចិត្តចកេះយើងទេអានោះវាអាចតាក់ទងទៅសាច់ដុំចកេះឬក៏តាក់ទងទៅកម្រៀនឬក៏ទៅតាមនឹងទៀតណាតើយើងឃើញភាពជាក់ស្ដែងដែរនឹងកែវលោកលឹមស៊ូបាននិយាយថាពពួកពពមីនដែលមានជាតិរសជាតិជីអង្កាមបានធ្វើឲ្យពិបាករំលាយអាហារខ្ញុំចូលចិត្តប្រើកាវីស្កិនដែលមានជាតិរសជាតិជីអង្កាមភឺមីសមីនដោយសារខ្ញុំមានអាស៊ីតក្នុងក្រពះតើមានបញ្ហាដែរឬទេឡោះសំលូននឹងល្អវាអត់បញ្ហានឹងក្លិនគាត់ទៅដាក់ឲ្យក្លិនណាវាមិនមែនជាជាតិតែម្ដងអាក្លិន flavor អា peppermint ដែលដាក់នឹងដើម្បីឲ្យគាត់ថាឲ្យគ្រាន់តែយើងស្រួលញ៉ាំណាក្នុងកាវីស្កុននឹងវាមិនបញ្ហាទេអានឹងបាទវាមិនដូចអមួយនោះវានៅក្នុងកំក្នុងកស៊ូណាស្ករកស៊ូដែលធ្វើឲ្យវាជាតិកាពះជាតិអាស៊ីតលើកានោះនឹងទៅពីយូរយូរទៅវានេះប៉ុន្តែចំពោះថ្នាំដែលនៅក្នុងថ្នាំបើថាជាតិអាស៊ីតកាពះមិនហ្នឹងក៏ដូចវា flavor ខាងហ្នឹងដែរណាវាដាក់ flavor ដើម្បីត្រូវអានឹងអត់បញ្ហាទេអត់មានទេតាវាគាត់ថា flavor ឲ្យស្រួលយើងញ៉ាំបាទអូខេសុចិន្តាកែវគ្រាន់តែមិនមានធ្វើទុកទេអានឹងគ្រាន់តែដាក់ឲ្យមានតែក្លិនទេអូខេគាត់សួរមួយទៀតដែរសុចិន្តាកែវហ្នឹងថាខ្ញុំតែងតែប្រើកាវីស្កិនរសជាតិpeppermint បាទលោកបាននិយាយថាពពុះ peppermint បាទអូខេអរគុណច្រើន peppermint កាលណាយើងញ៉ាំច្រើនពេកណាបងដូចបងពេញតែនិយាយទាំងយើងតាពីអាស្ករកស៊ូ peppermint ឬក៏យើងញ៉ាំម្ហូបអាហារឆូកូឡាតអីដែលដាក់ peppermint ខ្លាំងខ្លាំងពេកណាអានឹងជួយនេះធ្វើឲ្យយើងឆ្អល់ពោះទៅវិញណាបាទតែបើយើងគាត់តែក្លិនតិចតិចនេះអត់បញ្ហាទេពីច្រើនណាសួស្ដីឆ្នាំថ្មីលោកពូសូមសួរនៅពេលដែលមានក្លិនផ្សែងបារីម្ដងខ្ញុំមានដង្ហើមថប់ថប់ហើយឈឺក្បាលខុសពីធម្មតាតើបណ្ដាលមកពីសួតយើងមានបញ្ហាឬក៏មានជំងឺលោកពូសូមអរគុណចំពោះខ្ញុំអត់មានមានរោគអីទេពូអ្នកខ្លះដូចខ្ញុំក៏អញ្ចឹងដែរភាគច្រើនយើងអត់ត្រូវធៀបជាមួយផ្សែងបារីហ្មងយើងធំធំអត់ស្រួលខ្លួនមកហាច់ប៉ះសិនជាអ្នកមានរោគគេហៅថាគ្រុលអាយហាមាលអាស្មាគឺ seasonal asthma ពីន័យថាអ្នកដែលមានរោគហឺតប៉ុន្តែហឺតនឹងហឺតទៅតាមរដូវហ្មងម្ល៉េះវាអត់មានរោគសញ្ញាហ្មងដល់ពេលរដូវផ្កាចេញផ្កាហ្នឹងបាទត្រង់ប្របាកដល់ទាំងហើប្របាកអីណាតែបើនៅអាកាសធាតុល្អដូចរដ្ឋធម្មការីវាអត់អី
ប៉ុន្តែចំផ្សែងមកវារាក់ខ្ញុំមកវារាក់ខ្ញុំធ្វើឲ្យយើងថប់ថប់ទាំងហើមមកអត់ស្រួលមកអានឹងគឺថាគេហៅពួកនឹងគេហៅទៅគេហៅរោគហឺតទៅតាមរដូវណាឬក៏ hay fever ណា hay fever មានរោគនៃថាទាស់នឹងលំអងផ្ការំអងអីឬក៏ផ្កាផ្សេងផ្សេងផ្សេងឬក្លិននៃផ្សេងផ្សេងនោះអ្នកនឹងគឺថាត្រូវផ្សែងបារីអត់បានអត់ស្រួលមកបាទថប់ថប់មកអានឹងគេជាបាទយើងលើកទៅផ្សែងបារីមិនបានមកនឹងអានឹងមិនមែនជាព្រួយបារម្ភថារោគសួតរោគអីកំព្រួយបារម្ភបងនិយាយរួមភាគច្រើនអ្នកអត់ចេះជក់បារីនឹងគឺធំក្លិនប្រហែលត្រង់បាទខ្ញុំខ្ញុំបាទនឹងខ្ញុំរត់ហ្មងគ្រូសាខ្ញុំរត់ហ្មងតែគេរៃស្រង់គេអង្គុយកន្លែងហ្នឹងគេរត់កន្លែងតែជ្រៃស្រង់ណាគេអង្គុយអត់ញ៉ាំហ្មងតែកន្លែងមួយទៀតណាជក់ត្រមអត់បានបាទពេលយប់ទៅរៀងឈឺកហើយព្រឹកឡើងអណ្ដាតឡើងអីគេស្លេកអត់សលោតអត់ដឹងតើមកពីបញ្ហាអ្វីលោកពូសូមអរគុណបាទនឹងទឹកកាពះច្រើនហ្នឹងឯងយើងនិយាយបាទបើយើងគេងហ្នឹងគេងទឹកកាពះវាឡើងណាឡើងទៅវាឡើងចឹងបាទឈឺកអញខ្ញុំសូមជម្រាបមួយទៀតអ្នកដែលមានបញ្ហាទឹកកាពះច្រើនដូចបងអូនជម្រាបអំបានមិញនេះណាហើយខ្លះគេហៅរោគអារីហ្វ្លាក់ហ្នឹងអាកោតហ្នឹងណាចេះឡើងលើទឹកកាពះគឺយើងគួរល្អពេលយើងគេងហ្មងយកក្រែយើងថាស្រុកយើងអត់មានលុយទិញក្រែលើក្បាលចောင်းណាព្រោះក្រែមានក្រែលើក្បាលចាអាលើក្បាលយើងណាដើម្បីឲ្យយើងគេងដូចត្រង់គុយណាត្រង់គុយពាក់កដាលណាបើអត់មានលុយនឹងទេយើងយកអិតពីរដុំកល់ក្បាលក្រែយើងកល់អាជើងក្រែយើងឡើងឡើងខ្ពស់ឡើងខ្ញុំកល់ខ្នើយកល់ខ្នើយធ្ងន់វិញទេខ្លះយកខ្នើយដាក់ពីរខ្នើយកគេទៅវាបត់កអញ្ចឹងបត់កអញ្ចឹងវាដូចជាបត់កាពះអញ្ចឹងអានេះធ្វើឲ្យកាន់បញ្ហាវិញទេបើហើយចំពោះខ្ញុំតែងតែឲ្យបងនៅហ្វាមស៊ីបើយើងអត់មានលុយទិញអាក្រែនឹងទេយើងយកអិតកល់ជើងក្រែពីរទៅមកខ្នើយតែមួយធម្មតាឡើយយើងដេកចោតញ៉ាំដូចនេះចាប់ប្រឈមបន្តិចប្រឈមបន្តិចទៅឡើយទឹកកាពះវាច្រាឡើងអត់បានតម្រៀងដីវិទីចោតម្ល៉េះយើងត្រូវប្រយ័ត្នផូនបើមានបញ្ហាអញ្ចឹងមានអញ្ចឹងឯងហើយកុំញ៉ាំបាយ2ម៉ោងឬ3ម៉ោងមុននឹងគេងបាទហើយពេលល្ងាចយើងត្រូវតាមចំណីណាព្រោះពេលល្ងាចយើងគេងនឹងដែរវាមានបញ្ហាច្រាមកលើណាម្ល៉េះបងប្អូនត្រូវការញ៉ាំរបស់ណាដែលមិនធ្វើឲ្យបញ្ហានឹងដែលយើងជម្រាបមកមិញកាហ្វេតែស្រាក៏មកគ្រឿងក្រៅច្រើនមកជូរគ្រឿងក្រៅគ្រឿងខ្លាញ់ទេគ្រឿងខ្លាញ់ឬក៏បំពងខ្លាញ់ស្រួយស្រួយបណ្ដោខ្លាញ់អីហ្នឹងតមអស់ហ្នឹងដែលយើងជម្រាបមកមិញទៅវាលែងអីហ៎បាទលែងអីហ៎បាទហើយប្រើត្រូវការឆ្នាំក៏ប្រើឆ្នាំទៅបាទបើប្រសិនជាយប់ឡើងចេះទឹកទុកពេកទៅដាក់ឲ្យឆ្នាំប្រសាទទឹកកាពះអាចាវីស្កុនហ្នឹងទៅវាធ្វើឲ្យទុកទឹកកាពះលាក់ច្រើនឡើងលែងលើឬក៏ញ៉ាំឆ្នាំលេបថយទឹកកាពះបាទអរគុណគាត់ស្មូតកគាត់ឈឺករៀបឈឺកហើយស្មូតកណាស់ស្មូតកពីចិនទឹកកាពះដែរណាបងបាទទឹកកាពះអូខេទីដាពៅសួស្តីលោកពូចង់សួរថាអង្គរបាស្តមបាស្មាទីហើយ brown rice មួយណាល្អជាងអរគុណពីរនឹងដូចតែគ្នាទេបងគាត់ថា brown rice វាមានស្រោមយើងអត់យកទៅគេហៅយកជាតិអត់សម្រាប់ទៅសម្រិតបាទត្រូវពាក្យល្អខ្ញុំទៅពាក្យដាក់មិនត្រូវអរគុណអរគុណបានបងភ្លេចបច្ច័យជួយថែអត់នេះមិនដឹងខ្ញុំដាក់មិនត្រូវហ្មងខ្មែរខ្ញុំភ្លេចប្រើយូរពេកគេយកទៅសម្រិតទៅវាទៅជាអស់អាស្បកខាងក្រៅហើយអស់ស្បកខាងក្រៅអស់កន្ទក់ណាកន្ទក់នឹងសំខាន់មានវីតាមីន B ហើយមានតែមានអីច្រើនណាមានប្រេងកច្រើនណាណាបាទយកសម្រិតទៅប៉ុន្តែប្រេងអប្រោងរ៉ៃនឹងល្អត្រង់ថាបើយើងអ្នកមានទឹកនោះផ្អែមវាក្ររំលាយណាឡើយជាតិស្ករចេញពីអំអាកោសម្រូបនឹងវាយឺតម្ល៉េះវាធ្វើឲ្យអ្នកនោះផ្អែមនឹងល្អជាតិស្ករវាមិនឡើងលឿននៅក្នុងឈាមហើយអាបាសវ៉ាទីគេចឹងតែយើងញ៉ាំទៅដូចកស៊ូអញ្ចឹងវាយ៉ាងអង្ករកស៊ូអញ្ចឹងអាជាតិនឹងក៏ក្ររំលាយដែរវាមិនងាយមិនថារំលាយហើយវាថារំលាយយឺតតែសារតែ
molecule វាជាប់គ្នាណាបើបំបែកយឺតទៅជា glucose នោះវាយឺតយឺតម្ល៉េះទីនឹងម្យ៉ាងម្នាក់យើងចូលចិត្តញ៉ាំអាណាញ៉ាំអានោះប៉ុន្តែខ្ញុំចូលចិត្តក៏សម្រូបឯសារវាមានវីតាមីននៅក្នុងនឹងណាអាជាតិកតុកនឹងជាវីតាមីនរបស់យើងហើយប្រេងកតុកនឹងទៀតវាល្អហើយវាជួយឲ្យបាត់ជើងក៏ស្រួលដែរព្រោះវាមានជាតិសមកនឹងនៅក្នុងអង្គនឹងពេលទៅដល់ពោះវាធំវាស្រូបជាតិទឹកនៅជាប់ទៅវាបាត់ជើងស្រួលដែរបាទបាទអរគុណច្រើនសំណួរមួយទៀតចុងក្រោយប៉ុន្តែដូចបងឆ្លើយរួចហើយប៉ុន្តែគាត់សួរថាបងខ្លាតើហូបបាយរួចបន្ទាប់ប៉ុន្មានម៉ោងអាចគេចចូលគេងបានបើអាច3ម៉ោងល្អហ្មងបើអាច3ម៉ោងល្អអូខេអរគុណច្រើន3ម៉ោងចាំចូលគេងឬក៏3ម៉ោងប្រហែលហាងដល់ពលវិញធំយូរណាស់ហើយប៉ុន្តែយើង3ដល់2ម៉ោងប្រហែលទៅ2ម៉ោងណាបាទសូមអរគុណបងប្អូនប្រិយមិត្តដែលចូលមកតាមដានហើយបាទសិនជាអាចសូមជួយ like and share ទៅដើម្បីចែករំលែកឲ្យបងប្អូនយើងផ្សេងៗបានដឹងដែរព្រោះបញ្ហាសុខភាពនេះគឺថាសំខាន់ណាស់ហើយណាមួយលោកអសិទ្ធការីគាត់ខំចំណាយពេលស្រាវជ្រាវហើយបទពិសោធន៍របស់គាត់យ៉ាងច្រើនយកមកចែករំលែកហើយបាទសិនជាបងប្អូនយល់ថាឃើញថាមានផលប្រយោជន៍សម្រាប់យើងយើងប្របាក់អីយើងគ្រាន់តែ share ទៅ share ទៅអាហ្នឹងយើងបានបងប្អូនមិត្តភក្តិដែលជាទីស្រឡាញ់របស់យើងហ្នឹងគាត់បានមើលដែរទៅអាហ្នឹងក៏ជាបានមគ្គផលបានដល់បងប្អូនដែរដូច្នេះសូមបងប្អូនបើស្ាពីបញ្ហាសុខភាពហ្នឹងគឺថាតាមខ្ញុំយល់ថាគឺល្អមែនគឺល្អណាស់គឺល្អសម្រាប់សហគមន៍យើងទាំងអស់គ្នាបាទសូមអរគុណ